Greenwood ដកខ្លួនចេញពីជម្រើសជាតិរហូតដល់ឆ្នាំក្រោយ Gareth Southgate ជាគ្រូជម្រើសជាតិអង់គ្លេសបានទម្លាយនៅក្នុងសន្និសីទកាសែតថាខ្សែប្រយុទ្ធម៉ាសិន Greenwood បានសម្ផាកពីក្រុមជម្រើសជាតិរបស់ខ្លួនរហូតដល់ឆ្នាំក្រោយលោក Gareth Southgate បាននិយាយថាកាលពីខែកញ្ញាឆ្នាំ2021កន្លងទៅខ្ញុំនិងក្រុមការងាររបស់ខ្ញុំបាននិយាយដោយផ្ទាល់ជាមួយនឹងកីឡាករម៉ាសិន Greenwood និងក្រុមគ្រួសាររបស់គេនៅ Manchester United ដោយចុងក្រោយពួកយើងក៏សម្រេចចិត្តឲ្យគេផ្អាកពីប្រកួតជាមួយនឹងយើងរហូតដល់ឆ្នាំក្រោយតាមសំណើរបស់គេដោយក្នុងនោះលោកបានបន្តទៀតថាទោះជាអញ្ចឹងមែនតែគេក៏បានបញ្ជាក់ច្បាស់ណាស់ថាគេចង់លេងឲ្យក្រុមជម្រើសជាតិយើងរហូតតែគ្រាន់តែសំផ្អាកមួយរយៈនិយាយទៅនៅពេលអត់មានឈ្មោះរបស់គេលេងឲ្យក្រុមជម្រើសជាតិកន្លងមកមិនមែនមានន័យថាគេមិនល្អគេមិនគ្រប់គ្រាន់ឬគេមិនពេញចិត្តនឹងសំណើរបស់យើងអញ្ចឹងនោះទេកុំយល់ច្រឡំអញ្ចឹងឯងយើងយល់អំពីស្ថានភាពរបស់គេយើងរីករាយនឹងរង់ចាំគេត្រឡប់មកវិញលើពីនេះទៅទៀតគ្រូជម្រើសជាតិអង់គ្លេសរូបនេះក៏បានសម្ដែងការពេញចិត្តក៏ដូចជាជាក់ថាកីឡាករមានសមត្ថភាពដូចជា Greenwood និង Lutlow តទៅមុខទៀតនឹងអាចជួយក្រុមជម្រើសជាតិមួយនេះបានរយៈពេលយូរអង្វែងតទៅមុខអាល់សែតយល់ព្រមឲ្យ Xavi ចាក់ចេញមកកាន់ Barcelona ហើយក្រុមអាល់សែតបានធ្វើការប្រកាសជាផ្លូវការនៅលើបណ្ដាញសង្គម Twitter របស់ខ្លួនជាភាសាអារ៉ាប៊ីកាព្រមព្រៀងឲ្យ Xavi Hernandez ចាក់ចេញពីតំណែងជាគ្រូបង្គោលរបស់ខ្លួនទៅដឹកនាំក្រុម Barcelona វិញហើយនៅក្នុងការប្រកាសមួយនេះរដ្ឋបាល Club អាល់សែតបានធ្វើការព្រមព្រៀងឲ្យ Xavi ចាក់ចេញដើម្បីទៅដឹកនាំក្រុម Barcelona ហើយក្រោយពី Club Espanyol មួយនេះបានបង់លុយផ្ដាច់កុងត្រាស់រួចរាល់Xavi បានដើរតួនាទីយ៉ាងសំខាន់ណាស់សម្រាប់ក្លឹបយើងសូមជូនពរឲ្យគេកាន់តែជោគជ័យនៅថ្ងៃអនាគតទាក់ទិនទៅនឹងកងត្រាលំអិតរវាងបាសេឡូណានិង Xavi នៅពេលនេះគឺមិនទាន់បានបង្ហាញជាផ្លូវការនោះទេយើងនឹងរង់ចាំមើលលំអិតនេះពេលក្រោយពីក្រុមបាសេឡូណាវិញម្ដងទីបំផុតមានកីឡាកររៀលម៉ាឌ្រីតជាប់ជម្រើសជាតិអេស្ប៉ាញហើយពេលចុងក្រោយដោយលោកលូវីសអេរីកេក៏ហៅកីឡាកររៀលម៉ាឌ្រីតនៅក្នុងជម្រើសជាតិអេស្ប៉ាញគឺកាលពីខែមីនាឆ្នាំ2021សម្រាប់ការប្រកួតទល់ជាមួយនឹងក្រិចហ្សកស៊ីនិងកូសូវូរំលងបាន235ថ្ងៃគ្រូបង្គោលក្រុមជម្រើសជាតិគូជុលអេស្ប៉ាញគឺមិនដែលបញ្ចូលឈ្មោះកីឡាកររបស់ក្រុមរៀលម៉ាឌ្រីតណាម្នាក់នៅក្នុងបញ្ជីសម្រាប់ការប្រកួតឡើយទាំងនៅក្របខ័ណ្ឌយូរ៉ូ2020និងការប្រកួតជម្រើសកន្លងមកដោយឡែកពេលនេះដេនីកាវចាលបានក្លាយជាកីឡាកររៀលម៉ាឌ្រីតដំបូងគេត្រូវបានកោះហៅដោយលោកលូវីសអេរីកេចាប់តាំងពីខែមីនាមកដោយអតីតគ្រូបង្វឹកបាសេឡូណារូបនេះគឺមិនបានកោះហៅរូបគេចូលរួមយូរ៉ូ2020បានដោយសារតែកាលនោះគេមានបញ្ហារបួសខ្សែការពារស្លាប់ស្ដាំរបស់ក្រុមអធិរាជសបបានត្រឡប់មកក្រុមជម្រើសជាតិសាជាថ្មីនៅក្នុងរយៈពេលជាង1ឆ្នាំដោយការប្រកួតចុងក្រោយរបស់គេគឺកាលពីខែកញ្ញា2020ទល់ជាមួយនឹងក្រុមជម្រើសជាតិអាល្លឺម៉ង់នៅក្នុងការប្រកួតពានរង្វាន់ UEFA Nations League វិនិស៊ីជូញៀធ្វើបានល្អជាង Mbappe ទៀតនៅក្នុងរដូវកាលនេះមានការពិភាក្សាជាច្រើនជុំវិញថាតើគីលៀន Mbappe មានទេពកោសល្យពិសេសប៉ុណ្ណាដែលបណ្ដាលឲ្យ Real Madrid ត្រៀមធ្វើឲ្យគាត់ក្លាយជាអ្នកទទួលបានប្រាក់ខែច្រើនបំផុតនៅទ្វីបអឺរ៉ុបទោះយ៉ាងណាក៏ដោយបច្ចុប្បន្ន Real Madrid មានខ្សែប្រយុទ្ធម្នាក់នៅក្នុងចំណោមខ្សែប្រយុទ្ធល្អបំផុតនៅទ្វីបអឺរ៉ុបរួចទៅហើយនោះគឺវិនិស៊ីជូញៀគាត់ថែមទាំងធ្វើបានល្អជាង Mbappe នៅក្នុង15ប្រកួតនៃយុទ្ធនាការរដូវកាល 2021-2022 កិច្ចគ្រប់ការប្រកួតទាំងអស់វិនិស៊ីនាំមកMbappe នៅក្នុងការសុទ្ធបញ្ចូលទីដោយតារាសញ្ជាតិប្រេស៊ីលរកបាន9គ្រាប់ចំណែកឯ Mbappe រកបានត្រឹមតែ6គ្រាប់តែប៉ុណ្ណោះសម្បែងនៅ Champions League ក៏ Vinicius Junior រកបានច្រើនជាងផងដែរដោយគេរកបានរហូតដល់ទៅ4គ្រាប់ឯ Mbappe រកបានត្រឹមតែ1គ្រាប់តែប៉ុណ្ណោះ Vinicius ក៏មានការប៉ះបាល់បានល្អជាងមុនផងដែរដោយមានរហូតដល់ទៅ 85% បើធៀបទៅនឹង Mbappe គឺបានត្រឹមតែ 83.5% តែប៉ុណ្ណោះតែទោះយ៉ាងណាក៏ដោយ Mbappe នាំមុខបន្តិចនៅក្នុងការអាស៊ីដោយធ្វើបានចំនួន9លើកចំណែកឯ Vinicius Junior ធ្វើបានត្រឹមតែ7លើកតែប៉ុណ្ណោះនៅគ្រប់ការប្រកួតទាំងអស់បាសេឡូណានឹងបង្ហាញមុខសាវីនាថ្ងៃទី8ខែវិច្ឆិកាក្លឹបបាល់ទាត់បាសេឡូណានឹងធ្វើពិធីបង្ហាញខ្លួនសាវី Hernandez នៅក្នុងនាមជាគ្រូបង្គោលថ្មីនាថ្ងៃច័ន្ទទី8ខែវិច្ឆិកាលើកិច្ចសន្យារហូតដល់ចប់រដូវកាល 2022-2023 បើតាមប្រភពសារព័ត៌មាន The Athletic ក្រុមនាមានបនបាសេឡូណាបានបង់ប្រាក់ចំនួន5លានអឺរ៉ូដោយឡែកប្រភពសារព័ត៌មានអ៊ុនសេបាននិយាយថាសាវី Hernandez បានដាក់សំណើធំៗ3ទៅកាន់ថ្នាក់ដឹកនាំរបស់ FC Barcelona ដោយក្នុងនោះសំណើទី1គឺដឹកនាំក្រុមការងារ7នាក់ពីក្រុមអាល់សែតដែលសិតសឹងតែជាសហការីយ៉ាងយល់ចិត្តនៅក្នុងចំណោមនោះមាន2នាក់គឺជាគ្រូជំនួយពលគឺ Oscar Hernandez និងលោក Sergio Allegri គ្រូ Fitness គឺ Evan Torres ក្រុមការងារតាមដានសមត្ថភាពកីឡាករមាន3រូបពលគឺ David Brandt Tony Lobo និង Sergio Garcia អ្នកផ្សេងទៀតគឺគ្រូកាយសម្បត្តិសំណាក់ទី2គឺបាសេឡូណាត្រូវផ្លាស់ប្ដូរប្រព័ន្ធសុខាភិបាល Xavi Hernandez ព្រួយបារម្ភអំពីកីឡាកររបួសច្រើននាពេលបច្ចុប្បន្ននេះ Xavi ចង់នាំយក
លោកវិជាបណ្ឌិតរីឆាតព្រូណាទៅកាន់ទឹកដីខេមនៅវិញលោកព្រូណាធ្លាប់ធ្វើការនៅបាសេឡូណាកាលពីមុនហើយបច្ចុប្បន្នបានទៅធ្វើការនៅទីក្រុងឌូបៃសម្ដេចចុងក្រោយគឺសាវីចង់យកខ្សែបម្រើស្លាប់ម្នាក់ទៀតនៅក្នុងខែមិថុនាខាងមុខនេះខណៈដែលបាសេឡូណាមានថវិកាត្រឹមតែ20លានអឺរ៉ូតែប៉ុណ្ណោះអសិលតិថាលោកមិនមែនជាឪពុករបស់ Gareth Bale នោះទេគ្រូបង្គោលក្រុមរៀលម៉ាឌ្រីតលោកកាឡូអេនសេលតិទទូចថាលោកពិតជារីករាយដែលបានឃើញ Gareth Bale ជាប់ជម្រើសជាតិវ៉ែលសាជាថ្មីបើទោះបីជាកូនក្រុមរូបនេះមិនសូវបានលេងនៅក្លាប់ដោយសារតែបញ្ហារបួសក៏ដោយកាលពីថ្ងៃទី5ខែវិច្ឆិកាកន្លងទៅគ្រូបង្វឹកជនជាតិអ៊ីតាលីមួយនេះបានចេញមកការពារ Bale ដែលត្រូវបានរីកគុណចំពោះការមិនសូវបានជួយក្រុមរៀលម៉ាឌ្រីតនៅក្នុងសន្និសីទសារព័ត៌មានលោកកាឡូអេនសេលតិបានក្រើនរំលឹកពីស្នាដៃដែលកីឡាករជម្រើសជាតិវ៉ែលរូបនេះបានរួមចំណែកជួយក្លឹបកាលពីមុនមកអតីតអ្នកចាត់ការទូទៅក្លឹប Everton រូបនេះបានថ្លែងថាគាត់បានចេញពីពេទ្យនឹងអាចហាត់បានហើយយើងមិនអាចប្រាប់ Well ថាគេលេងមិនបាននោះទេព្រោះតែនៅនៃពីពេទ្យបានបញ្ជាក់ហើយថាគាត់បានជាសះស្បើយរួចហើយចង់និយាយថាខ្ញុំមិនមែនជាឪពុករបស់ Well នោះទេប្រហែលមកពីមួយរយៈចុងក្រោយនឹងគាត់ស្ថិតនៅក្នុងភាពមិនល្អមួយតែមិនមាននរណាមួយបំភ្លេចគាត់នោះទេកាលពីឆ្នាំ2014គាត់បានជួយយើងឈ្នះក្របខ័ណ្ឌ UEFA Champions League Copa del Rey នឹងពានរង្វាន់ផ្សេងទៀតអ្នកគ្រប់គ្រងមិនអាចភ្លេចពីស្នាដៃរបស់គេផ្សេងទេ Gareth Bale គាត់គឺជាកីឡាករសំខាន់មួយរូបនៅ Real Madrid ពេលលោក Carlo Ancelotti នៅដឹកនាំកាលពីលើកទី1ប៉ុន្មានឆ្នាំចុងក្រោយនេះគេមិនសូវជាបង្ហាញខ្លួនប៉ុន្មានទេរហូតដល់ឲ្យ Spurs ខ្ចីជើងទៀតផងរដូវកាលនេះលោក Carlo Ancelotti បានត្រឡប់មកវិញ Bale ក៏ស្ថិតនៅក្នុងគម្រោងសាជាថ្មីជាមួយនឹងក្រុមផងដែរហើយទើបតែលេងបាន3លើកតែប៉ុណ្ណោះនៅក្នុងក្របខ័ណ្ឌ La Liga ដោយសារតែគេមានរបួសកន្លងមកខ្សែប្រយុទ្ធរបស់លីវើពូលបច្ចុប្បន្នល្អជាងក្រុមប៉ារីសឆ្ងាយដាច់អតីតខ្សែបម្រើជម្រើសជាតិអង់គ្លេសជែកវែលសៀបានលើកឡើងថាខ្សែប្រយុទ្ធជួរមុខ3រូបរបស់លីវើពូលពលគឺមូហាម៉េត សាឡា សាឌីអូ ម៉ាណេ និងរ៉ូបឺតូ ហ្វឺមីណូគឺល្អជាងលីអានែល ម៉ាស៊ី ឃីលៀន អេម៉ាប៉េ និងណេម៉ារ ជាអររបស់ PSG ទៅទៀតមេស៊ីអាចនិយាយបានថាគឺជាកីឡាករល្អបំផុតមួយរូបដោយមិនអាចកែប្រែបាននោះទេស្របពេលដែលអេម៉ាប៉េត្រូវបានគេចាត់ទុកថាគឺជាអ្នកស្នងតំណែងនេះផងដែរជាមួយនឹងលបឿនលឿនរួមទាំងសមត្ថភាពបញ្ចប់ទីដ៏ល្អរបស់គេដោយឡែកណេម៉ារ ជាអរទួមិនបានបង្ហាញគុណផលដល់កម្រិតដែលគេធ្លាប់ធ្វើបាននៅបាសេឡូណាក៏ប៉ុន្តែកីឡាករសញ្ជាតិប្រេស៊ីលរូបនេះគឺពិតជាធ្វើឲ្យគូប្រកួតនៅតំបន់កាពីរវល់ច្រើនមែនទែនពេលលេងតទល់ជាមួយនឹងគេសាឡាត្រូវបានចាត់ទុកថាគឺជាកីឡាករល្អបំផុតនាពេលបច្ចុប្បន្ននេះដោយរកគ្រាប់បាល់បាន15គ្រាប់ពីការបង្ហាញខ្លួន14ប្រកួតនៅក្នុងរដូវកាលនេះហើយគេរួមជាមួយនឹងដៃគូប្រយុទ្ធគឺសាឌីអូម៉ាណេនិងហ្វឺមីណូនៅក្នុងក្រុមលីវើពូលមានស្ថិតិល្អជាងបើធៀបទៅនឹងមេស៊ីនិងណេម៉ារជាអរព្រមជាមួយនឹងអេមបាប៉េដូច្នេះហើយបានជាវេលសៀននិយាយថាខ្សែប្រយុទ្ធទាំង3រូបខាងលើរបស់ក្រុមហុងក្រហមលីវើពូលស្ថិតនៅកំពូលនាពេលបច្ចុប្បន្ននេះបើប្រៀបធៀបតំបន់ប្រយុទ្ធរវាងក្រុមទាំងពីរវេលសៀបាននិយាយថានៅក្នុងនេះអ្នកត្រូវតែនិយាយថាកីឡាករតំបន់ប្រយុទ្ធលីវើពូលនៅពេលដែលលីវើពូលបង្ហាញកម្រិតសមត្ថភាពបានល្អយ៉ាងនេះសាឡាស្ថិតនៅក្នុងចំណោមកីឡាករឆ្នាំទាំងគេ3រូបនៅលើលោកខ្សែប្រយុទ្ធ Fernando Torres បាននិយាយនៅក្នុងកិច្ចសម្ភាសន៍ជាមួយនឹងក្លឹប Liverpool កាលពីថ្ងៃទី4ខែវិច្ឆិកាកន្លងទៅថាខ្សែប្រយុទ្ធ Mohamed Salah គឺជាកីឡាករមួយរូបស្ថិតនៅក្នុងចំណោមកីឡាករឆ្នាំជាងគេទាំង3រូបនៅលើពិភពលោកនៅក្នុងពេលបច្ចុប្បន្ននេះ Torres បាននិយាយថា 100% Salah គេលេងបានល្អខ្លាំងមែនទែនហើយគេនឹងលេងខ្លាំងអញ្ចឹងរហូតដល់ទៅ2ឬក៏3រដូវកាលតទៅមុខទៀតអតីតខ្សែប្រយុទ្ធក្រុមហុងក្រហម Liverpool រូបនេះក៏បានបន្តទៀតថាអ្នកតែងតែនិយាយមើលលើកីឡាករណាខ្លាំងលើតែលើកពីអ្នកគេឈ្នះជាក្រុមឈ្នះផ្ទាល់ខ្លួនទន្ទឹមគ្នានោះទេតែចំពោះខ្ញុំវិញខ្ញុំគិតមើលទៅថាសាឡាគេខ្លាំងគេគឺជាកីឡាករមួយរូបស្ថិតនៅក្នុងចំណោមកីឡាករឆ្នាំទាំងគេ3រូបនៅលើពិភពលោកនៅក្នុងរយៈពេល5ទៅ6ឆ្នាំមកហើយគេលេងបានល្អគេលេងបានខ្លាំងឆ្នាំអញ្ចឹងរហូតមកហើយនៅក្នុងរដូវកាលនេះ15ប្រកួតសាឡារកបានរហូតដល់ទៅ14គ្រាប់ឯណោះអាប់នេះមានថ្មីចង់យកកីឡាករបាសេឡូណាម្នាក់ឲ្យបានក្លឹបដែលទើបតែឡើងម្ចាស់ថ្មីញូកាសលយូណៃតេដរយៈពេលចុងក្រោយនេះហាក់កំពុងមមាញឹកជាខ្លាំងនៅក្នុងការរៀបចំការរត់ការចរចាផ្សេងៗដើម្បីនាំយកកីឡាករថ្មីចូលមកក្នុងក្រុមហើយគ្រប់យ៉ាងយើងនឹងបានឃើញនៅក្នុងទីផ្សារដោះដូរកីឡាករនេះខែមករាខាងមុខនេះយោងទៅតាមសារព័ត៌មាន El Nacional បានចុះផ្សាយថាសារីកាប្រេញូកាសលយូណៃតេក៏ចាប់អារម្មណ៍ទៅលើអ្នកចាំទីកំពូលមួយរូបផងដែរនៅពេលចុងក្រោយនេះនោះគឺកីឡាករ Ter Stegen របស់ក្លឹបនាមានបុនបាសេឡូណាកីឡាករវ័យ29នាមគេបានបង្ហាញខ្លួនសរុបចំនួន291ប្រកួតឲ្យក្រុមម្ចាស់ទឹកដីខេមនូក្រោយពីការផ្ទេចេញពីក្រុមមកឆេញក្លាបាច់កាលពីឆ្នាំ2014យ៉ាងណាសុពលភាពកងត្រាររបស់ Ter Stegen នៅសេសសល់ដល់ទៅ4ឆ្នាំបន្តទៀតឯណោះ
ប្រភពបានសង្កត់ធ្ងន់ថា Newcastle United ពិតជាចង់បានកីឡាករសញ្ជាតិអាល្លឺម៉ង់រូបនេះខ្លាំងមែនទែនហើយថាបើទោះបីជាត្រូវចាយលុយក្រាស់ក្រែលដល់50លានផោនក៏ពួកគេមិនស្ទាក់ស្ទើរនឹងក្នុងការចំណាយសារនេះផងដែរសំណើនេះអាចធ្វើឲ្យ Barcelona ទទួលយកមកពិចារណាបានផងដែរក៏ព្រោះអីក្លឹបកំពុងតែជួបបញ្ហាវិបត្តិហិរញ្ញវត្ថុដូច្នេះតម្រូវការប្រាក់ចំណូលគឺពិតជាចាំបាច់ក៏ប៉ុន្តែមានប្រភពមួយចំនួនបានចុះផ្សាយថាធើស្ទីហ្គេននឹងគិតគូរចេញពីបាសេឡូណាលុះត្រាតែត្រឡប់ទៅកាន់ក្លឹបនៅក្នុងស្រុកកំណើតនៃទឹកដីអាល្លឺម៉ង់តែមួយគត់ដូច្នេះយើងមានតែរង់ចាំមើលភាពបន្តតែប៉ុណ្ណោះ